បាទនេះគឺជាកម្មវិធីនៅក្រុមជំនុំរបស់នេះឡើយនៅទឹកកំបោរបាទតាមទីតាំងស្ថិតនៅក្នុងខេត្តទេនជ័យក្រុងស្រីសុផុននៅផ្លូវសាលាមន្តីផ្លូវសាលាមន្តីបាទចង្វាថ្ងៃនេះគឺម៉ោង5បាទចង្វាថ្ងៃមានអូនអូនក៏ដូចជាបងបងមកលេងច្រើនមែនទេហើយធាទឹកធំដែរបាទពេលម៉ោង5នោះគឺប្រកាសរៀបនឹងលឹកទៅអញ្ចឹងគឺតិចស្រួលបាទសម្រាប់ពួកគាត់មកលេងហ្នឹងបាទនេះគឺអ្នកត្រឡប់ទៅវិញហើយខាងនោះគឺអ្នកមកតាមមើលមកទស្សនាចឹងឃើញតែច្រើនដែរនេះថ្ងៃអត់មានបន់ទៀតអីសម្ងាត់ទេគឺយើងបត់អំទុកពីសាលាស្គាល់បញ្ជ័យហើយក៏ឆ្លៀតពេលមកលេខកសាននៅនឹងបន្ថែមបាទសានគេនៅពេលចំបិនគឺទឹកច្រើនហើយមានមនុស្សមកច្រើនចឹងនេះទេហ្នឹងគឺនៅពេលចំបិនបាទ